ត្រៀមជះលុយទៀតហើយ PSG កំពុងតែដាក់កោដៅធំទៅលើតារាឆ្នើមរបស់ Manchester United ម្នាក់ជាមួយនឹងដំសំណើលើស200លានផោនលោក Thomas Tuchel គ្រូបង្វឹករបស់ក្រុម PSG កំពុងតែបង្ហាញអំពីការប្រាជ្ញាចិត្តដើម្បីចុះហត្ថលេខាជាមួយនឹងកីឡាករ Marco Rashford ដែលគាត់មានអារម្មណ៍ថា Manchester United ហាក់មិនបានយកចិត្តទុកដាក់អំពីសមត្ថភាពរបស់ខ្សែប្រយុទ្ធរូបនេះនោះទេគួរបញ្ជាក់ផងដែរថា Rashford បានចំណាយពេលវេលាពេញមួយអាជីពរបស់គេនៅឯក្រុម Manchester United ដែលអាចអភិវឌ្ឍខ្លួនចូលទៅលេងនៅក្នុងឈុតធំរបស់ក្រុមទាំងដែលមានវ័យក្មេងដែលអាចទទួលបានប្រជាប្រិយភាពបំផុតផងដែរនៅក្នុងទឹកដី Old Trafford ហើយយ៉ាងណាមិញវាត្រូវបានគេរាយការណ៍ថាក្រុម PSG កំពុងតែត្រៀមខ្លួនរួចជាស្រេចនៅក្នុងការចំណាយលុយដ៏ធំមួយនារដូវក្តៅនេះបន្ទាប់ពីសារព័ត៌មាន Independent បានបង្ហាញថាក្លឹបយក្សនៅបារាំងមួយនេះនឹងបានដាក់សំណើជូនលើស200លានផោនដើម្បីទាញយក Rashford ដើម្បីចូលរួមជាមួយនឹងក្រុម PSG របស់ខ្លួនមិនតែប៉ុណ្ណោះលោក Thomas Tuchel ហាក់ចង់ឃើញខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរូបនេះមកធ្វើការអភិវឌ្ឍខ្លួនបន្ថែមទៀតនៅក្នុងក្រុម PSG របស់គាត់ដោយលោកគ្រូបង្វឹកក្រុមនេះជឿជាក់ថាក្រុម Manchester United មិនមែនជាទិសដៅត្រឹមត្រូវដើម្បីទាញយកសមត្ថភាពកីឡាករពិតប្រាកដរបស់ Rashford បាននោះទេPSG ព្រឺខ្នងក្រោយឃើញចំនួនក្រាប់បាល់ដែល Atalanta សុទ្ធចូលក្នុងរដូវកាលនេះកាលពីយប់មិញនេះ Atalanta បានយកឈ្នះ 6-2 ទៅលើក្រុម Brescia ដែលនេះជាលទ្ធផលដ៏ពិសេសពិសាលមួយដែលរុញច្រានឲ្យក្រុមនៅអ៊ីតាលីកាន់តែតាមប្រកៀកស្ថិតិក្រាប់បាល់ប្រចាំរដូវកាលរបស់ក្រុម Bayern Munich បកកាត់ត្រឹមចំទី33នៅ Serie Aពលគឺនៅសល់រយៈពេលត្រឹមតែ5ជុំទៀតតែប៉ុណ្ណោះសម្រាប់ Atalanta គឺរកបាន93គ្រាប់សរុបហើយដែលឈរនៅលេខរៀងជាក្រុមទី2ប្រចាំក្របខ័ណ្ឌកំពូលទាំង5នៅតំបន់អឺរ៉ុបដែល Bayern Munich ឈរនៅលេខរៀងទី1ដែលមាន100គ្រាប់ដែលបានបិទរដូវកាលទៅហើយនោះចំពោះភាពអស្ចារ្យនេះអាចសំលមមនៅក្នុងការញាក់សាច់និងពញាក់ស្មារតីរបស់ក្លឹបគូប្រជែងនៅក្នុងក្របខ័ណ្ឌ UEFA Champions League នោះគឺ PSG ដែលក្រុមទាំងពីរនឹងត្រូវតតាំងគ្នានៅក្នុងវគ្គ8ក្រុមចុងក្រោយនៅក្នុងថ្ងៃទី13ខែសីហាឆ្នាំ2020ខាងមុខនេះទោះបីជាធ្លាប់នៅ Spurs ច្រើនឆ្នាំប៉ុន្តែកីឡាករវ៉ាខានិយាយទៅដល់ជីវជនម្នាក់ដែលល្អបំផុតមិនមែន Harry Kane នោះទេកីឡាករ Kane វ៉ាខាធ្លាប់បានប្រាស្រ័យពេលវេលារបស់ខ្លួនរួមរស់ជាមួយនឹងក្លឹប Tottenham Hotspur មិនក្រោម5ឆ្នាំឡើយដោយគ្រានោះគឺជាពេលវេលាដែលបានលេងរួមគ្នាដំណើរគ្នាជាមួយនឹងកីឡាករ Harry Kane នាមជាកីឡាករយុវជនស្រករជាង20ឆ្នាំដូចគ្នាប៉ុន្តែបើតាមការលើកឡើងថ្មីៗនេះកីឡាករ Caliver Cup បានលាន់មាត់សរសើរទៅដល់មិត្តរួមក្រុម Manchester City មួយរូបទៀតដោយមានការប្រៀបធៀបចំចំថាមានគុណភាពល្អជាង Harry Kane ដោយនិយាយអំពីគុណភាពការនៅវ័យយុវជនប្រាប់នៅបទសម្ភាសន៍ខ្សែការពារអង់គ្លេសរូបនេះបាននិយាយថាក្រោយពេលដែលខ្ញុំលេងនៅក្នុងក្រុម Tottenham Hotspur ជាមួយនឹង Harry Kane កីឡាករថូសិនកីឡាករខូលវើកនិងកីឡាករហារីវិងដែលសុទ្ធសឹងតែជាកីឡាករល្អៗប៉ុន្តែកីឡាករហ្វីលហ្វូដិនគឺស្ថិតនៅក្នុងកម្រិតខ្ពស់ជាងពួកគេនោះក៏ដោយសារតែកម្រិតយល់ដឹងរបស់គេនៅក្នុងការប្រកួតនីមួយៗនេះសម្រាប់ការយល់ឃើញរបស់ខ្ញុំរូបលោកបានបន្ថែមទៀតថាខ្ញុំមិនដឹងថាគេរៀនសូត្រតាមកីឡាករ David Silva ឬគ្រាន់តែជាចំណេះដឹងផ្ទាល់ខ្លួនរបស់គេទេនិយាយទៅគេគឺជាកីឡាករលំដាប់កំពូលមួយរូបហើយខ្ញុំជូនពរឲ្យគេជោគជ័យគ្រប់យ៉ាងជួនបន្ទោចចង់ឲ្យតារាឆ្នើមរបស់ខ្លួនមួយរូបនេះស្នងតំណែង Cristiano Ronaldo
ដោយត្រៀមកុងត្រាក់ថ្មីរយៈពេលវែងមួយដើម្បីអាចស្នាក់នៅរហូតដល់ឆ្នាំ2025ជីវន្តូកំពុងតែត្រៀមកុងត្រាក់ថ្មីមួយផ្សេងទៀតសម្រាប់កីឡាករផាឡូឌីបាឡារហូតដល់ខែមិថុនាឆ្នាំ2025ស្របពេលដែលនឹងធ្វើឲ្យរូបគេខ្លាចទៅជាកីឡាករដែលត្រូវរ៉ាប់រងក្រុមហើយក៏អាចខ្លាចទៅជាប្រធានក្រុមផងដែរនាពេលអនាគតនៅពេលដែលគេលែងមានវត្តមានរបស់គ្រីស្ទីណូរ៉ូណាល់ដូនៅក្លឹបបន្តទៀតគូបញ្ជាក់ផងដែរថាកិច្ចសន្យាបច្ចុប្បន្នរបស់ឌីបាឡានឹងត្រូវផុតកំណត់នៅក្នុងឆ្នាំ2022ប៉ុន្តែខ្សែប្រយុទ្ធដែលត្រៀមខ្លួនដើម្បីចុះហត្ថលេខាទៅលើកិច្ចសន្យាថ្មីដែលនឹងធ្វើឲ្យគេអាចស្នាក់នៅអាចចរចាបាននិងរកបានប្រាក់ 9.4 លានផោនៅក្នុងមួយឆ្នាំដែលបូករួមទាំងប្រាក់រង្វាន់ផ្សេងៗទៀតផងដែរមិនតែប៉ុណ្ណោះបើយោងទៅតាមគេហទំព័រសារព័ត៌មាន Total Sport ក៏បានអះអាងថាឌីបាឡានឹងទម្លាក់ចុងបិចដើម្បីចុះហត្ថលេខាទៅលើកុងត្រាក់ថ្មីនេះនៅខែសីហាពលគឺមុនពេលដែលក្របខ័ណ្ឌ Champions League វិលត្រឡប់មកធ្វើសកម្មភាពវិញជាស្ដែងកីឡាករអសង្គ្រីនរូបនេះធ្លាប់ត្រូវបានផ្សារភ្ជាប់ទៅអ្នកតំណងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ក្របខ័ណ្ឌ Premier League ជាមួយនឹងក្រុម Manchester United និង Tottenham Hotspur ប៉ុន្តែចុងក្រោយការផ្លាស់ប្ដូរទាំងឡាយគឺមិនអាចកើតមានឡើងជារូបរាងនោះទេហើយការសម្រេចចិត្តស្នាក់នៅក្លឹប Juventus បន្តនេះគឺជាផលវិជ្ជមានដ៏ធំមួយសម្រាប់ក្រុមរបស់លោកសារីដែលសាតាឌីបាឡាអាចរកបានគ្រាប់បាល់17គ្រាប់និងអាស៊ីបាន13លើកបន្ថែមទៀតនៅក្នុងការប្រកួតទាំង41លើកនារដូវកាលនេះលើពីនេះទៅទៀតឌីបាឡាថែមទាំងបានអភិវឌ្ឍខ្លួនឆ្ពោះទៅមុខជានិច្ចដោយខ្លាចទៅជាកីឡាករល្អបំផុតម្នាក់របស់ក្រុមជីវន្ទុះនារដូវកាលនេះផងដែរស្ងាត់ស្ងាត់ Manchester United បានដាក់ចេញតម្លៃខ្លួនដ៏ខ្ពស់មួយសម្រាប់តារាឆ្នើមម្នាក់ចំពេលដែលមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ក្លឹប Inter Milan ក្រុមអាស្រ័យក្រហម Manchester United បានកំណត់តម្លៃខ្លួនទៅលើខ្សែប្រយុទ្ធកីឡាករ Anthony Martial រួចរាល់ជាស្រេចហើយចំពេលដែលកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ក្លឹប Inter Milan នោះគូបញ្ជាក់ផងណាថាកីឡាករសញ្ជាតិបារាំងរូបនេះកំពុងតែរីករាយជាមួយនឹងរដូវកាលដ៏ល្អបំផុតរបស់គេពលគឺចាប់តាំងពីបានមកដល់ទឹកដីអូត្រាហ្វតក្នុងឆ្នាំ2016សម្រាប់ការសុតបញ្ចូលទីចុងក្រោយរបស់គេទល់ជាមួយនឹងក្រុមសាសន្តុននាពេលថ្មីថ្មីកន្លងទៅនេះបានធ្វើឲ្យគេមានគ្រាប់បាល់សរុប21គ្រាប់ហើយសម្រាប់រដូវកាលនេះរួមទាំងអាស៊ីបាន8លើកផងដែរប៉ុន្តែទោះបីជាយ៉ាងណាលទ្ធផលដ៏គួរឲ្យកត់សម្គាល់នៃទម្រង់លេងដ៏ល្អរបស់គេនេះបានកំពុងតែធ្វើឲ្យក្រុមកំពូលកំពូលជាច្រើនបានចាប់អារម្មណ៍ចង់ចុះហត្ថលេខាទៅលើរូបគេរួមទាំង Inter Milan ផងដែរលើពីនេះទៅទៀតបើយោងទៅតាមសារព័ត៌មានក៏បានបញ្ជាក់ផងដែរថាក្រុមអ៊ីសាយក្រហមគឺអាចនឹងពិចារណាលក់ខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះចេញប្រសិនណាបើពួកគេទទួលបាន70លានអឺរ៉ូឬក៏ 63.5 លានផោនប៉ុន្តែក្រុម Inter Milan ក៏អាចនឹងធ្វើឲ្យតម្លៃខ្លួននេះធ្លាក់ចុះផងដែរប្រសិនណាបើពួកគេផ្ដល់ជូនខ្សែការពារកីឡាករ Milan Sneijder នៅក្នុងផ្នែកមួយនៃកញ្ចប់កិច្ចប្រំព្រៀងដោះដូរនេះខណៈដែលរូបគេគឺជាកីឡាករម្នាក់ដែលក្រុម Manchester United កំពុងតែចាប់អារម្មណ៍ខ្លាំងកីឡាករ Benzema គៀកនៅក្នុងការប្រជែងពានរង្វាន់បុគ្គលមួយជាមួយនឹងកីឡាករ Lionel Messi ក្រៅពីជួយក្រុម Real Madrid ខិតកាន់តែគៀកនៅក្នុងការក្លាយទៅជាម្ចាស់ជើងឯក La Liga ខ្សែប្រយុទ្ធឆ្នើមកីឡាករ Karim Benzema ក៏ខិតជិតនៅក្នុងការប្រកួតប្រជែងនៅពានរង្វាន់ស្បែកជើងមាសនៅលីគកំពូលអេស្ប៉ាញផងដែរកីឡាករដែលមានពាក់អាវលេខ9របស់ក្រុមអាត្រេសរកបានគ្រាប់បាល់សរុប19គ្រាប់សម្រាប់រដូវកាលនេះហើយរូគេរកបានតិចជាងលីណាមេស៊ីតែ2គ្រាប់តែប៉ុណ្ណោះសម្រាប់រយៈពេលកន្លងមកគឺមានតែគ្រីស្ទីណូរ៉ូណាល់ដូតែប៉ុណ្ណោះដែលស្ថិតនៅក្នុងបញ្ជីគូប្រជែងរបស់កីឡាករដែលរកបានគ្រាប់បាល់ច្រើនបំផុតនៅឡាលីកា
คณะดักษาประจุบารังตะตัวบานตะการิกนแต่ปนนอกนับไปเป็นจับรอดกามาดองมาดองหากจับตั้งปีกซาประจุโปรตุเกสบานพลาตะเลในไอจูบันตูอาดัตกลาก็ลิยงบานดาตูนติชีเนได้กดกงในกรอบบอลสำหรับกรมประกวดระบบบาร์เซโลนาเหมือนนี้สมมติเจ้าพนักท่าเบนซิม่ารบานกรอบบอลจำนวน54กรอบรบตั้งปีได้เปได้คริสเตียโนโรนัลโดจะเชิงปีตักได้บานาบูเตอร์